បាទជំរាបសួរបងប្អូនទាំងគ្នាថ្ងៃនេះមកឆ្លើយតបនឹងមតិយោបល់ថាឡានអគ្គិសនីប្រើបាន4-5ឆ្នាំឬ2-3ឆ្នាំឬអ្នកទិញឡានអគ្គិសនីហើយឡានអគ្គិសនី3-4-5ឆ្នាំទៅជាដុំលាមកអូខេថ្ងៃនេះសូមឆ្លើយតបនឹងមតិយោបល់មួយហ្នឹងហើយ at the same time ក្នុងពេលតែមួយហ្នឹងខ្ញុំសូមជូនយោបល់5 head poll ដែលមិនមកយើងគួរប្រើឡានអគ្គិសនីបាទមុននឹងទៅ5 head poll អនុញ្ញាតឲ្យខ្ញុំនាំអារម្មណ៍បងប្អូនមកមើលឃ្លាំងលក់រថយន្តMKឃ្លាំងរថយន្តMKបច្ចុប្បន្នយើងមានលក់ឡានមកទឹកពីអាមេរិកអូខេឡានសាំងបងប្អូនឡានអគ្គិសនីក៏មានលក់បាទអញ្ចឹងយើងមាននាំចូលពីអាមេរិកផងមាននាំចូលពីចិនផងបាទអូខេអញ្ចឹងបងប្អូនត្រូវការ model ឡានណាក៏បានដែរពីអាមេរិកអូខេហើយនឹងឡានចិនអូខេឡានចិនមានប្រភេទបងប្អូនណាមានប្រភេទហើយតែបងប្អូនអាច order បានកំងបានគ្រប់ប្រភេទណាឃ្លាំងរថយន្តMKមានទីតាំងនៅក្រោយ Intercon ជាប់ផ្ទះអ្នកញ៉ានតូនៅលើផ្លូវ430កែង205បាទកុំឲ្យខាត់ពេលវេលាយូរតោះយើងទៅមើល head poll ទាំង5ដែលយើងគួរតែប្រើឡានអគ្គិសនីណាអូខេ head poll ទី1ឡានអគ្គិសនីគឺ comfortable មែនតើបងប្អូនណាឡានអគ្គិសនីជាទូទៅវាជិះស្រួលបាទជិះស្រួលជាងឡានសាំងមូលហេតុដែលខ្ញុំថាជិះស្រួលជាងឡានសាំងមូលហេតុទី1គឺវាស្ងាត់អគ្គិសនីគឺស្ងាត់ធានាបងប្អូនគឺអត់ឮសំឡេងទេអូខេខ្លាចតែប៉ះឆ្កែប៉ះសត្វផ្សេងៗនៅជុំវិញឡានផងហើយខ្លាចប៉ះអ្នកផ្សេងអូខេនៅជុំវិញឡាននេះក៏អត់ឮសំឡេងសូម្បីតែឆ្កែក៏ដឹងដែរថាឡានមកជិតខ្លួនវាអញ្ចឹងបានឡានអគ្គិសនីខ្លះមានសំឡេងអូខេមានដាក់សំឡេងដូច BZ EZ6 បាទ EZ6 ក្តីមានសំឡេងទិញគឺដើម្បីការពារអ្នកនៅជុំវិញហ្នឹងហើយអូខេហ្នឹងហើយអញ្ចឹងទី1គឺស្ងាត់បងប្អូនស្ងាត់ហើយជិះស្រួលគឺស្ងាត់អត់ឮសំឡេងអីរំខានយើងទេណាព្រោះឡានសាំងធម្មតាមានម៉ាស៊ីននៅពេលម៉ាស៊ីនឆេះវាញ័រអូខេអញ្ចឹងឡានអគ្គិសនីអត់ញ័រទៀតបាទអត់ចេះញ័រអត់ចេះខូចជើងម៉ាស៊ីនទេបងប្អូនណាឡានសាំងគឺខូចជើងម៉ាស៊ីនឬញ័រឬខូចជើងម៉ាស៊ីនតែឡានអគ្គិសនីអត់ទេអញ្ចឹងcompatibility និយាយពីភាពផាសុកភាពបងប្អូនផាសុកភាពគឺផាសុកភាពជាងឡានសាំងឡានម៉ាស៊ីនឆ្ងាយណាបាទអញ្ចឹងហើយបានអ្នកប្រើឡានម៉ាស៊ីនរត់មកប្រើឡានអគ្គិសនីហើយគាត់អាចបកទៅឡានសាំងវិញបានទេមូលហេតុគឺដោយសារវាស្រួលជិះជាងវា comfortable ជាងវាផាសុកភាពជាងបាទមូលហេតុទី2គឺជុំវិញភាពសន្សំសំចៃបងប្អូនណាអូខេអញ្ចឹងអ្នកប្រើឡានអគ្គិសនីនឹងដឹងថាឡានអគ្គិសនីសន្សំសំចៃជាងឡានសាំងឆ្ងាយណាអូខេឧទាហរណ៍ខ្ញុំធ្លាប់មានបទពិសោធន៍ខ្ញុំប្រើ Lexus NX 200T បាទខ្ញុំធ្លាប់មានបទពិសោធន៍ប្រើ Mercedes GLC អូខេម៉ាស៊ីនទាំងអស់បងប្អូនម៉ាស៊ីន2.ខ្ញុំប្រើមួយខែអស់ប្រហែលជាខ្ទង់$250បាទ$250 $300អូខេណាតែដល់ពេលខ្ញុំឥឡូវងាកមកប្រើកាលពីមុនខ្ញុំប្រើ Tesla Model Y អូខេអគ្គិសនីងាកមកប្រើគឺខ្ញុំសាកភ្លើងប្រហែលអស់$20ទេបងប្អូនណាអស់ជិត300 kW ក្នុងមួយខែបាទអាហ្នឹងចឹងសំចៃច្រើនមែនទែនបើគិតទៅ300 kW $50មួយខែសល់ប្រហែល200ទៅ$250អញ្ចឹងមួយឆ្នាំសល់ប្រហែល$2000ជាង$3000បាទអូខេអញ្ចឹងមក5ឆ្នាំវាខ្ទង់10000ជាងដែរអូខេអញ្ចឹងបើយើងនិយាយជាក់ស្ដែងវាសំចៃយើងបានច្រើនបាទជំវិញឡានអគ្គិសនីអូខេចំណុចទី3បងប្អូនចំណុចទី3គឺជុំវិញនឹងហៅភាពឯករាជ្យបាទខ្ញុំចែកម្លែងតិចនេះគឺពាក់ព័ន្ធនឹងការលើកទឹកចិត្តរបស់រដ្ឋាភិបាលយើងដែរបាទបច្ចុប្បន្នគឺឡានអគ្គិសនីរដ្ឋាភិបាលលើកទឹកចិត្តមែនទែនដោយសារបច្ចុប្បន្នរដ្ឋាភិបាលយើងនាំចូលឡានអគ្គិសនីមិនថាឡានមកទឹកមិនថាឡានថ្មីទេគឺយើងអត់ចំណាយបង់ពន្ធនាំចូលទេបាទយើងអត់បង់ពន្ធនាំចូលទេបង់ពន្ធនាំចូលបច្ចុប្បន្នគឺ 0% ប៉ុន្តែយើងមានអាករដល់លើតម្លៃបន្ថែមនិងអាករពិសេសអាករលើតម្លៃបន្ថែមនិងអាករពិសេសបូកចូលគ្នាទៅវា 21% អញ្ចឹងវាធូរមែនតើយ៉ាងណាមូលហេតុហើយដែលធ្វើឲ្យឡានអគ្គិសនីនៅលើទីផ្សារស្រុកខ្មែរយើងបច្ចុប្បន្នគឺធូរថ្លៃមែនតើនៅសល់តែ20000ជាងមានខ្លះ30000ជាង40000ជាងសិតតែពិសេសមែនតើបាទអញ្ចឹងហេតុអ្វីថាឯករាជ្យត្រង់ថាស្រុកខ្មែរយើងបច្ចុប្បន្នភ្លើងអគ្គិសនីយើងអាចផលិតខ្លួនឯងបានភ្លើងអគ្គិសនីឧទាហរណ៍ដូចជាអគ្គិសនីផលិតចេញពីវារីអគ្គិសនី
ក៏ដូចជាផលិតភ្លើងពី solar អូខេផលិតភ្លើងពី solar system អញ្ចឹងយើងផលិតខ្លួនឯងបានខ្លះមិនបានទាំងអស់ឯងនៅទិញគេខ្លះប៉ុន្តែបើយើងប្រើឥន្ធនៈអូខេប្រើប្រេងឥន្ធនៈដូចជាសាំងដូចជាម៉ាស៊ូតគឺយើងទិញគេទាំងអស់បងប្អូនយើងទិញទាំងអស់អញ្ចឹងយើងអត់ independent ទេយើងអត់ឯករាជ្យទេអូខេណាអត់ឯករាជ្យទេតែបើយើងនៅប្រើឥន្ធនៈយើងទៅពឹងគេជាពិសេសប្រទេសជិតខាងនឹងតែម្ដងបាទអូខេទៅជិតខាងម្ដងអញ្ចឹងគេយកប្រៀបលើយើងបាននៅពេលដែលយើងប្រើរបស់គេអូខេបើគេអត់លក់ឲ្យយើងមានបញ្ហាទៀតអូខេអញ្ចឹងហើយបើយើងនាំគ្នាមកប្រើអគ្គិសនីជាជំរើសមួយទៀតអញ្ចឹងវាជួយឲ្យយើង more independent ណាបើថាជួយឲ្យយើងឯករាជ្យជាងមុនបាទឯករាជ្យជាងមុនមិនទាន់ឯករាជ្យ 100% ប៉ុន្តែឯករាជ្យជាងមុនដូចខ្ញុំរាល់ថ្ងៃទោះបីឥន្ធនៈឡើងថ្លៃមិនក៏ដោយក៏ខ្ញុំអត់ខ្វល់ទេថាខ្ញុំមានអគ្គិសនីខ្ញុំមានឡានអគ្គិសនីអញ្ចឹងខ្ញុំប្រើអគ្គិសនីយកភ្លើងពី solar ខ្លះមកសាក់ឡានយើងបានបាទអញ្ចឹងអត់ភ័យបារម្ភបាទអញ្ចឹងចំណុចទី3នោះគឺភាពឯករាជ្យយើងមានភាពឯករាជ្យនៅពេលយើងប្រើឡានអគ្គិសនីឯករាជ្យមិនឯករាជ្យតែយើងឯករាជ្យទាំងសង្គមយើងឯករាជ្យទាំងជាតិយើងបាទអូខេទី4អ្នកចង់ឆ្លើយតបតែថាឡានអគ្គិសនីនឹងខ្លាយទៅជាដុំលាមកបាទអានោះវា too much អូខេវាច្រើនពេកហើយលើសហើយណាមិនទៅអញ្ចឹងទេអូខេមិនអញ្ចឹងទេបច្ចុប្បន្នណាបងប្អូនខ្ញុំនិយាយស្មោះត្រង់ហ្មងសូម្បីតែព្រុសណាព្រុសឬ Prius ណា Toyota Prius បច្ចុប្បន្នណាអូខេអាគុយដែលយើងខូចអាគុយខូចមកប្រទេសដែលយើងយកមកប្រទេសវាយកមកនេះក៏នៅតែលក់បានលុយដែរអូខេយើងនិយាយ Toyota Prius តែមានអាគុយទូចនេះសូម្បីអាគុយវាមកប្រទេសខ្ញុំលក់បានខ្ទង់8,000 រៀលទៅ 12,000 រៀលកាលពីវាឡើងថ្លៃមែនតើ 12,000 រៀលបាទអាគុយប្រទេសដែលយើងទិញ$25 $20 យកមកដូរឡានអាព្រុសយើងហ្នឹងបាទនៅតែលក់បានចឹងអត់ទៅជាដុំលាមកកើតទេបាទនិយាយត្រង់ហើយជាក់ស្ដែងបច្ចុប្បន្ននេះគឺមានទីផ្សារបងប្អូនមានទីផ្សារដោយសារខ្ញុំលក់ផ្ទាល់លក់ទាំងអគ្គិសនីទាំងលក់ទាំងឡានសាំងអញ្ចឹងបច្ចុប្បន្ននេះគឺមានទីផ្សារដោយសារតម្រូវការឡានអគ្គិសនីមកទឹកមានច្រើនមែនតើអូខេឲ្យតែមានឡានមកទឹកអគ្គិសនីមានផ្លាកលេខបងប្អូនយកមកលក់ឲ្យខ្ញុំវិញខ្ញុំគាត់ផុសប្រាវគឺនឹងមានអ្នកទិញមានអ្នកសួរច្រើនទៀតខុសពីឡានសាំងផ្លាកលេខកាលពីមុនឡានសាំងផ្លាកលេខឲ្យតែផុសគឺមានអ្នកសួរច្រើនប៉ុន្តែបច្ចុប្បន្ននេះឡានអគ្គិសនីផុសគេសួរច្រើនជាងបាទអូខេតែចង់បញ្ជាក់បន្តិចបងប្អូនដែលទិញឡានអគ្គិសនីបងប្អូនគួរពិចារណាបន្តិចណាពិចារណាគឺលើទីផ្សារលក់វិញហ្នឹងឯងព្រោះឡានអគ្គិសនីវាមិនប្រកាសថាលក់វិញបានទាំងអស់ទេតែបងប្អូនរើសមើលឡានអគ្គិសនីដែលពងឲ្យផ្ទុះក្នុងទីផ្សារដូចជាឥឡូវខ្ញុំលើកមកចំនួនណាអូខេហើយអត់មានណាឧបត្ថម្ភខ្ញុំទេអូខេមានក្រុមហ៊ុន Toyota មានក្រុមហ៊ុន Mazda ឧបត្ថម្ភខ្ញុំទេអូខេណាឡានដែលមានលក់បានក្នុងទីផ្សារមានដូចជា BC3X BC4X អូខេឲ្យតែផុសបងប្អូនណា Toyota BC3X BC4X ដែលផ្ទុះនៅទីផ្សារពេលដំបូងអូខេអញ្ចឹងបច្ចុប្បន្នគឺនៅតែមានអ្នករកអញ្ចឹង BC3X BC4X Toyota អូខេ Mazda EZ6 ហើយ Mazda EZ6 បាទនៅតែមានទីផ្សារឲ្យតែមានឡានមកទឹកលក់បច្ចុប្បន្នអូខេហើយ Leopard ណាឬក៏ Leopard 5 Leopard 7 Leopard 3ជាពិសេស Leopard 3នៅមកអគ្គិសនីសុទ្ធណា Leopard 3គឺឲ្យតែមានបងប្អូនណាឲ្យតែមានបងប្អូនយកមកលក់ឲ្យខ្ញុំទិញបាទអូខេអត់ទៅជាដុំលាមកកើតទេអូខេហើយបច្ចុប្បន្នមាន Deepol S05 ក៏ផ្ទុះក្នុងទីផ្សារដែរអូខេហើយនឹង Ion i60 អញ្ចឹងប្រមាណ model ហ្នឹងបងប្អូនទិញអា model ដែលផ្ទុះអូខេបងប្អូនអត់បារម្ភរឿងលក់វិញទេតែបងប្អូនទិញ model ណាដែលអត់ផ្ទុះអត់មានអ្នកស្គាល់ច្រើនអញ្ចឹងអាចពិបាកក្នុងការលក់វិញបាទអញ្ចឹងជុំវិញរឿងលក់វិញបានអត់លក់បានលុយអត់មិនលក់ចោលទេអូខេចំណុចទី5ដែលខ្ញុំបានសិក្សាស្រាវជ្រាវគឺទេសចរអ្នកប្រើឡានអគ្គិសនីជួយទេសចរយើងដែរព្រោះបើតាមអ្វីដែលខ្ញុំដឹងអូខេអ្វីបានស្រាវជ្រាវគឺទេសចរ ecosystem គេជួយចិត្តឡានអគ្គិសនីគេជួយចិត្តប្រទេសណាដែលថ្លង់សម្បូរឡានម៉ាស៊ូតសម្បូរឡាន gas ស្អុយអូខេមានប្រទេសខ្លះស្អុយមែនទេបងប្អូនហើយបងប្អូនហើយតែស្គាល់ហើយទៅទីក្រុងនឹងគូឡូឡាថ្លង់ងងងាំងអូខេណា
ok thăng ngô ngang mong trông trang pin nâng lư sầm lấy nhà mà tô lư sầm lấy nhà cả trọc trọc thế nó ok nó thăng pin ok nó cứ tê cho kìa chui cho tê ok kìa chui cho sầm lấy lô la thấy xanh pull ok tê cho còn chui cho đá xanh pull bảo dương sập bố xanh chỗ cứ đôi dương đánh tê cho anh dần chứ bây giờ pra la là cái gì chả cứ đôi dương chui vì sai tê cho dương dần bà ok clay bắn năng ok mọi vú ok đó nhưng miền là bắn năng này ao con bông ôn là tay tại control video những lỗ máu hay đừng chi hiểm tranh video và time tiền chung bông bà ở con bông miền mình tệ giờ bó miền comment miền sầm núa ai su bà hay nhưng đừng lật và time tiền chung bông bà ok và những miền là bắn năng này ao con chỉ miền chụp nên video cài bạn